ដើម្បីអនុវត្តគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពលោកអធិការនគរបាលក្រុងស្រុកទាំង13បន្តចោះពង្រឹងពន្លឿនប្រសិទ្ធភាពការងារតាមប៉ុស្តិ៍នគរបាលរដ្ឋបាលលោកអធិការនគរបាលក្រុងស្រុកទាំង13ចំណុះស្នងការដ្ឋាននគរបាលខេត្តព្រៃវែងបន្តចោះពង្រឹងពន្លឿនប្រសិទ្ធភាពការងារតាមបណ្ដាប៉ុស្តិ៍នគរបាលរដ្ឋបាលទាំង116ទូទាំងខេត្តព្រៃវែងលោកអធិការបានពង្រឹងដល់ប៉ុស្តិ៍នគរបាលរដ្ឋបាលទាំងអស់មន្ត្រីដកដៃពីការងារត្រូវបន្តបង្ការបង្ក្រាបបទល្មើសផ្សេងៗពិសេសត្រូវបោសសម្អាតលុបបំបាត់បញ្ហាគ្រឿងញៀនក្រុមក្មេងទំនើងនិងសិស្សកិច្ចសាលាឲ្យអស់ពីមូលដ្ឋានដើម្បីការពារសន្តិសុខសណ្ដាប់ធ្នាប់សុវត្ថិភាពជូនប្រជាពលរដ្ឋឲ្យបានល្អប្រសើរសូមបញ្ជាក់ថាលោកអធិការនគរបាលក្រុងស្រុកទាំង13បានបន្តដឹកនាំកងកម្លាំងដោយមានមនសិការខ្ពស់ដើម្បីអនុវត្តយុទ្ធនាការបោសសម្អាតលុបបំបាត់បទល្មើសគ្រឿងញៀនក្រុមក្មេងទំនើងនិងសិស្សកិច្ចសាលាឲ្យអស់ពីមូលដ្ឋានក្រៅពីនេះលោកអធិការក៏បានជំរុញលើកទឹកចិត្តដល់មន្ត្រីក្រមអាវ៉ាត់ឲ្យបន្តអនុវត្តការងារដោយភ្លៀងរលឹមមន្ត្រីដកដៃឡើយនិងបានណែនាំដល់មន្ត្រីប៉ុស្តិ៍នគរបាលរដ្ឋបាលទាំងអស់បន្តចោះសួរសុខទុក្ខប្រជាពលរដ្ឋតាមក្នុងផ្ទះធ្វើវេទិកាសាធារណៈនិងផ្សព្វផ្សាយអំពីគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពដល់ប្រជាពលរដ្ឋក្នុងមូលដ្ឋានឲ្យមានការយល់ដឹងបន្ថែមនិងចូលរួមសហការជាមួយនគរបាលយើងដើម្បីរក្សាការពារសន្តិសុខសណ្ដាប់ធ្នាប់សុវត្ថិភាពក្នុងមូលដ្ឋានឲ្យកាន់តែល្អប្រសើរទូទៅ ISP get connected